បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះម៉ែវាចង់បង្ហាញពីម្ហូបមួយមុខទៀតហើយបាទបាទដល់កលេចឃើញក៏ឆ្ងាញ់ដែរណាបាទគឺខតពាំងជាមួយនឹងកតុយគោបាទកតុយគោនេះគឺកាលពីវីដេអូមុនគឺបានបង្ហាញពីអឺយើងយកទៅស្ងោរស្ពៃជូរបាទអាហ្នឹងក៏ឆ្ងាញ់ដែរកតុយគោនឹងជាតិណាបាទជាតិមែនទេបាទវាមានខ្លាញ់ណាកន្លែងជាប់ឆ្អឹងជាប់សាច់របស់វាហ្នឹងបាទជួនកាលយើងប៉ះចំកតុយគោធំកតុយគោទូចអីតាមហ្នឹងអញ្ចឹងណាបាទខ្លាញ់តិចខ្លាញ់ច្រើនឆ្ងាញ់តាមហ្នឹងបាទ អូខេតើឥឡូវបើកលេចមកមើលពីវិធីធ្វើទាំងអស់គ្នាបាទអានេះគឺយើងធ្វើតាពាំងបាទចិត្តតាពាំងអាតាពាំងនេះមើលបាទខ្ចីលវក់នេះបាទទៅតែកាត់មកថ្មីថ្មីពីគុំហ្មងបាទក៏ប៉ុន្តែយើងអាចយកទៅមូលបានទេបាទកុំស្ដាយវាអាហ្នឹងណាបាទយើងយើងបកឲ្យអស់រហូតដល់សាច់ខ្ចីបាទអាហ្នឹងបាទយើងញ៉ាំកើតមិនចឹងទេរឹងដូចអំពៅឡើងហ្នឹងបាទ តាពីទៅខហើយមើលទៅដងឆ្ងាញ់ណាបាទដាក់តាពាំងមួយម៉ាត់មើលដូចគល់អាស័យឥឡូវចឹងបាទហ្នឹងហើយនេះបាទម្ដុំធំហ្នឹងគឺយើងបកមកដល់អាកន្លែងខ្ចីគឺបានប៉ុណ្្នឹងឯងម្ដុំម្ដុំវានោះបាទប៉ុណ្ណឹងមកមកល្មមមកមិនងាស់យូរទេមកផុយបាទខាំទៅដូចស្រួយស្រួយតិចតិចហ្នឹងឆ្ងាញ់ហ្មងតាពាំងបាទតាពាំងខ្ចីបាទអាខធម្មតា ខវាត្រូវមានតាពាំងបាទវាគ្រប់គ្រឿងរបស់វាណាមានតាពាំងមានពងទាហ្នឹងយើងអត់ដែរចោលទេចោលអាណាមួយវាដូចបាត់រសជាតិវាអញ្ចឹងណាបាទបាត់រសវាបាទនេះតាពាំងយើងលាងហើយមកហើយយើងចាប់ផ្ដើមពុះវាបែបអញ្ចេះមកណាបាទបឆបឆឲ្យឃើញរូបរាងតាពាំងហ្នឹងវាមានសម្រស់បន្តិចបាទហើយមួយទៀតបាទតាពាំងហ្នឹងក៏យើងយកទៅស្លក៏ឆ្ងាញ់ដែរបាទយើងស្លអាស្លគេស្លអីគេខ្ញុំភ្លេចទៅ ដែលមានខ្ចៅមានអីណាបាទយើងហៅថាស្លតាពាំងស្លតាពាំងឯងបាទអាហ្នឹងមានខ្ចៅមានអីចឹងទៅបាទអានេះលាងតាពាំងបើតាពាំងធម្មតាយើងលាងវាហើយយើងស្រុះវាចោលមកទឹកសិនបានបានបើមិនចឹងទេវាហាងបាទណាដាំទឹកដាំអីដាក់វាមកពុះចឹងទៅបាទស្រុះវាចេញបាទបន្ទាប់មកនេះអាសាច់កតុយគោហ្នឹងក៏យើងស្រុះវាចោលភាសាដែរបើយើងអត់ស្រុះទេ វាបានដូចគ្នាដែរប៉ុន្តែវាអត់បានបាត់ក្លិនណាធម្មតាបាទសាច់អីក៏ដោយវាតែងតែមានក្លិនចំអាបរបស់វាបាទបើយើងបានស្រកទឹកម្សាចឹងទៅវាកាត់បន្ថយច្រើនដែរបាទនេះឲ្យកុំចោលពងទាបាទរាល់ខទាំងអស់កុំចោលពងទាបាទដាក់កាន់តែច្រើនកាន់តែឆ្ងាញ់ហ្នឹងហើយយើងចូលចិត្តពងទាដាក់ទៅបាទ នេះបន្ទាប់ពីយើងស្រោមកសាច់ហ្នឹងវាមិនសូវមានសម្រស់ប្រមាណទេវាស្ងួតណាបាទកតុយគោហ្នឹងបាទតាពាំងសោហើយមើលមើលទៅមានពលឺជាងមុនបន្តិចបាទពងទាបាទនេះគ្រឿងផ្សំរបស់វាហ្នឹងហើយធំធំហ្នឹងគឺ3មុខហ្នឹងឯងបាទមានពងទាមានតាពាំងហើយហ្នឹងកតុយគោហ្នឹងបាទបន្ទាប់មកយើងចាប់ផ្ដើមអឺកម្លោចឆ្ករបាទកម្លោចឆ្ករនេះមិនមែនធ្វើឲ្យវាខ្លោចទេបាទ ធ្វើឲ្យវាមកល្មមគេហៅអីគេជើងក្រងជើងស្អីហ្នឹងហើយបាទកោវឹកកោវឹកទៅបាទដល់ឡើងជើងក្រងនោះអាហ្នឹងបានវាវាជាតិផ្អែមវាឆ្ងាញ់ណាវាមុតទៅបាទតែអត់ដល់អាកម្រិតនោះទេខហ្នឹងដូចយើងខជាមួយនឹងគេហៅថាដូចដូចជាតិផ្អែមណាប៉ុន្តែផ្អែមអត់មុតទេបាទដូចយើងផុតសឡទឹកធម្មតាអញ្ចឹងណាបាទ អញ្ចឹងវិធីសាស្ត្រអានេះវាវាជាចំណុចពិសេសដែរដែលពេលដែលយើងធ្វើខមហូបជាខណាបាទបើយើងអត់ដឹងពីអាវិធីហ្នឹងទេពិបាកដែរបាទខអត់ឆ្ងាញ់ទេយើងតែនិយាយថាខដូចគ្នាប៉ុន្តែខដូចអត់ឆ្ងាញ់ដូចគេសោះអញ្ចឹងណាបាទចឹងអានេះខ្ញុំអត់ដឹងថាជម្រាបពីវិធីរបៀបបែបណាទេបាទហ្នឹងគឺបាទវិធីសាស្ត្រយុទ្ធសាស្ត្ររបស់ម៉ែវាបាទគាត់ធ្វើតាមរបៀបអ្វីដែលគាត់មានចំណេះជំនាញគាត់មានតខ្លួនហ្នឹងណាបាទវាផ្ដើមចេញពីដែលយើងចូលចិត្តញ៉ាំរបស់ឆ្ងាញ់ដូចគ្នាបាទដែលយើងញ៉ាំឆ្ងាញ់ទៅយើងឆ្នៃរកធ្វើបែបម៉េចឲ្យឆ្ងាញ់ឲ្យវាត្រូវមាត់យើងដែលយើងចូលចិត្តណាបាទបាទបន្ទាប់ពីអឺអាស្ករហ្នឹងវាឡើងជើងក្រងឲ្យហើយយើងដាក់សាច់ចូលដាក់សាច់ចូលមកស្ទុះចឹងទៅបាទដាក់តាពាំងចូលពាំងអីទៀតដាក់សាច់ចូលមកស្ទុះយើងក៏លាក់វាសិនបាទលាក់ឲ្យវាចូលគ្រឿងបាទសពគ្រឿងហើយបន្ទាប់មកចាំមិនយើងដាក់ពងទាពងអីហើយនឹងតាពាំងក្រោយនេះបាទដាក់មកយើងងាស់វាមកស្ទុះទៀតហ្នឹងហើយឲ្យវាពុះណាបាទនេះចាប់ដើមអាលាក់នេះបាទអាហ្នឹងក៏មានសិល្បៈនៃការអាលាក់ដែរណាបាទអាលាក់មិនស្រួលហ្នឹងខ្ចាយតិចឥឡូវខ្ញុំបានតែថតឲ្យនិយាយទេខ្ញុំទៅអាលាក់ខហ្នឹងស្បៃហើយបាទស្បៃแล้วហ្នឹងអាលាក់ដូច អុកខ្លាឃ្លោកហ្នឹងបាទបីហើយបាទ ញ៉ាំ ចាក់ឲ្យដកដៃឥឡូវ OK នេះអាលាក់អាលាក់ឲ្យវាចូលគ្រឿងឲ្យវាសប់បាទពីព្រោះហេតុអីបានយើងអាលាក់បាទដោយសារតែបើយើងយកវែកទៅចូលទៅកោវាហ្នឹងគឺវាធ្វើឲ្យបែកនោះបែកពងទាបែកអីវាវល់ពេញហ្នឹងណាបាទអញ្ចឹងខរបស់យើងអត់សូវមានសម្រស់ទេបាទធម្មតាម្ហូបដែលឆ្ងាញ់មិនត្រឹមតែរសជាតិវាឆ្ងាញ់ទេបាទប៉ុន្តែយើងត្រូវការសោភ័ណភាពដែរអ្វីក៏ដោយណាបាទនេះបាទបន្តមកយើងមិញដាក់ម្ងាស់នៅហ្គាសទូចហ្នឹងវាដូចជារៀងយឺតពេកបាទលើកមកចេញមកខាងក្រៅមកយើងដាក់អាចក្រានធ្យូងបរោយបាទលឿនតាន់បាទហើយបាទប៉ុណ្្នឹងណាបាទនេះបានស្រូបឲ្យកូនស្រីញ៉ាំបាទបាទវិនដាចូលចិត្តណាស់បាទខហ្នឹងបាទសែនកាត់មកឪច្រើនបាទឪចូលចិត្តខដែរហ្នឹងបាទ កូនចូលចិត្តដែរអរគុណបាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទខតពាំងជាមួយនឹងកតុយគោបាទមានពងទា OK បាទសាកល្បងធ្វើទាំងអស់គ្នា OK ជួបគ្នានៅវីដេអូក្រោយ bye bye.